ចាសសូមគោរពជំរាបសួរបងប្អូនប្រិមិត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម YouTube ទាំងអស់គ្នាចាសថ្ងៃនេះផងដែរខ្ញុំលើកយកព័ត៌មានកំសាន្តមួយមកជំរាបជូនទៅកាន់បងប្អូនប្រិមិត្តទាំងអស់គ្នាបានជ្រាបផងដែរចាសគឺមានចំណងជើងថាអូនស្រីអ៊ីមីមរកតចាសមុខឡើងស្អាតតែបែរជាចំណងចំណូលចិត្តខាងការងារនេះទៅវិញចាសចឹងមុននឹងចូលទៅដល់អត្ថបទរបស់យើងចាសសូមបងប្អូនកុំភ្លេចជួយចុច Subscribe នេះមួយសិនណាចាសដើម្បីទទួលបានព័ត៌មានក៏ដូចជាចំណេះដឹងថ្មីៗជារៀងរាល់ថ្ងៃពី Channel នេះខ្ញុំផងដែរចាសចឹងដើម្បីកុំឲ្យខាតពេលវេលាចាសចង់ដឹងថាការងារដែលគាត់ចូលចិត្តនោះចាសគឺជាការងារអ្វីចាសសូមតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាចាសប្រទេសថៃថ្មីចាសថ្មីនេះតារាសម្ដែងស្រីអេមីមរកតចាសបានបង្ហាញឲ្យឃើញពីចាសសំណុំរូបភាពកាលពីនៅកុមារភាពនិងបច្ចុប្បន្នរបស់នាងនិងប្អូនស្រីក្នុងបណ្ដាញសង្គម Instagram ចាសអ្វីដែលកាន់តែចាប់អារម្មណ៍នោះគឺប្អូនស្រីបង្ការរបស់អ៊ីមីមរកតដែលមានរូបរាងយ៉ាងស្រស់ស្អាតបានប្រឡងជាប់ជាប៉ូលីសស្រីនៅក្នុងទឹកដីប្រទេសអង់គ្លេសសម្រាប់ធ្វើការការពារចាសតែដល់ប្រជាពលរដ្ឋទីនោះក្នុងនោះក៏មានអ្នកគាំទ្រឆ្ងល់ដែរថាមុខមាត់ប្អូនស្រីនាងស្អាតខ្លាំងណាស់បែរជាមិនចូលប្រឡូកខាងសិល្បៈដូចជាបងស្រីទៅជាមានចំណងចំណូលចិត្តខាងការងារបែបនេះទៅវិញប៉ុន្តែពេលខ្លះការចូលចិត្តនិងនិស័យគឺខុសគ្នាបើទោះបីជាកើតមកមានមុខស្អាតដូចគ្នាក៏ដោយចា៎នេះបងប្អូនរូបភាពរបស់គាត់ចា៎ចា៎អញ្ចឹងចំពោះព័ត៌មាននេះដែរគឺមានតែប៉ុណ្្នឹងចាសសូមអរគុណសម្រាប់ការតាមដានស្ដាប់របស់ពុកម៉ែបងប្អូនផងដែរចា៎